ហើយនេះជាថ្ងៃបុណ្យខួបគម្រប់3ឆ្នាំរបស់ឧបាសិកាដោះអែមហើយទៅជាម្ដាយរបស់ខ្ញុំហើយកូនចៅរួមជាមួយនឹងរੂម៉ៅរੂសុផលរੂសុភីនិងរੂភិរិទ្ធបានរួមជាបងប្អូននិងញាតិមិត្តទាំងអស់សរសើរនោះសោះច្រើនណាស់ទាំងណាស់កម្មការខ្វះខាតនៅអនិច្ចភាពរាល់រាល់ថ្ងៃយ៉ាងព្រះសង្ឃជិត200អង្គនិមន្តមកទទួលចង្ហាន់ថ្ងៃត្រង់ពីពុទ្ធបរិស័ទចំណុះជើងវត្តដើម្បីឧទ្ទិសកុសលផលបុណ្យជូនអ្នកម្ដាយឧបាសិកាដោះអែមដែលបានទទួលមរណភាពខួប3ឆ្នាំកន្លងទៅនៅព្រឹកថ្ងៃទី30ខែមិថុនាឆ្នាំ2024នៅបរិវេណវត្តស៊ីសវត្ថារាមហៅវត្តភ្នំដលស្ថិតនៅភូមិភ្នំដលឃុំតាំងក្រាំងស្រុកបាធាយខេត្តកំពង់ចាមក្នុងសាលាបុណ្យផ្ទាល់លោករੋម៉ៅនិងភរិយាព្រមទាំងបុត្រឧបាសិការੋសុផលនិងស្វាមីព្រមទាំងបុត្រនិងលោកស្រីរੋសុភីនិងស្វាមីព្រមទាំងបុត្រលោករੋភិរិទ្ធនិងភរិយាព្រមទាំងបុត្រជាមួយពុទ្ធបរិស័ទបានមូលមតិគ្នារៀបចំពិធីដ៏អស្ចារ្យមួយនេះប្រគេនទេយ្យទាននិងចង្ហាន់គ្រប់ព្រះអង្គដើម្បីឧទ្ទិសដល់អ្នកម្ដាយបង្កើតដែលបានអនិច្ចកម្មអស់កាល3ឆ្នាំកន្លងទៅសូមស្ដាប់បទសម្ភាសន៍ជាមួយឧបាសិការੋសុផលជាម្ចាស់ដើមបុណ្យញាតិមិត្តទាំងអស់និងញាតិទាំងបីភូមិទាំងហើយទាំងរួមខាងភូមិដែរទាំងអស់ថ្ងៃបានមកចូលរួមក្នុងកម្មវិធីរបស់នាងខ្ញុំនេះហើយសូមតំថ្លៃអំណរអរគុណដល់ជ្រាវជ្រៅដល់គង់គោះហើយបានមកប្រគេនចំហាន់ព្រះសង្ឃនៅវត្តភូមិដាល់ចំនួនព្រះសង្ឃ150អង្គជាងហើយក៏ទូនបុណ្យកសលអ្នកផលកសលផលបុណ្យដែលបានអានសង្ឃចំណែកបុណ្យឲ្យបានស្មើនាងខ្ញុំទាំងអស់គ្នាផងប្រជាផងយាយតាថាអ៊ំពូមីងនិងតាលោកយាយបើមានការខុសឆ្គងឬក៏ការអាបជាស្័យអីអភ័យទោសឲ្យបាននាងខ្ញុំផងប្រជាក្នុងពិធីនោះដែរលោកគ្រូខេរ៉ាជាគ្រូបង្រៀននៅពុទ្ធកអនុវិទ្យាល័យបានផ្ដល់បទសម្ភាសដល់អង្គភាពសារព័ត៌មាន TNM ដូចនេះថាបាទឈ្មោះពុទ្ធកេមរាជាគ្រូបង្រៀនពុទ្ធកអនុវិទ្យាល័យវិរិយបណ្ឌិតោផាងខាត់ដែលមានទីតាំងស្ថិតនៅក្នុងវត្តភ្នំដលគូភ្នំដលឃុំខាងក្រាំងស្រុកបាធាយខេត្តកំពង់ចាមបាទហើយថ្ងៃនេះដោយតែជាថ្ងៃមួយប្រកបដោយមហាអធិរិទ្ធល្អណាស់ដោយពុទ្ធបរិស័ទដែលភូមិផងរបងជាមួយគឺពុទ្ធបរិស័ទដែលរស់នៅក្នុងភូមិចុងហើយនៅភូមិកពួយរួមជាមួយនឹងលោកអាចារ្យគណៈកម្មការវត្តភូមិចុងហ្នឹងគឺគាត់មានសទ្ធាជ្រះថ្លាមកនាំពុទ្ធបរិស័ទមករៀបសង្ឃភ័ត្រប្រគល់ប្រសង់ចាប់តាំងពីវេលាព្រឹករហូតដល់ថ្ងៃត្រង់ដើម្បីជួយអនុគ្រោះប្រសង់ដែលជាសាមណសិស្សសាមណនិស្សិតគង់សិក្សារៀនសូត្រនៅវត្តស៊ីសវត្ថារាមក្នុងដល់នេះគឺមានចំនួនរហូតដល់127អង្គបាទហើយមានរហូតដល់3ថ្នាក់គឺពុទ្ធិកអនុវិទ្យាល័យគឺបើនិយាយពីភាសាខ្មែរយើងគេហៅថាថ្នាក់ទី7ទី8ឬក៏ទី9ដែលយើងហៅថាដល់ឌីប្លូមសាលាបាលីបាទសូមអរគុណរីឯលោកតាអាចារ្យក៏បានសុំនៅការអំពាវនាវដូចនេះថាចង់ខ្ញុំកណាច់បាទតាំងនាមជាអាចារ្យនៅប្រចាំវត្តនេះដើម្បីអំពាវនាវសាស្ត្រាចារ្យទាំងអស់ក្នុងស្រុកក្តីក្នុងប្រទេសក្តីពួកសិស្សានុសិស្សច្រើនណាស់ទាំងណាស់កម្មការខ្វះខាតនៅអនិច្ចភាពរាល់ៗថ្ងៃយ៉ាងអញ្ចឹងសូមអរលោកទាំងអស់នៅក្នុងប្រទេសក្តីក្រៅប្រទេសក្តីជួយបឋមដូចយើងខ្ញុំបងនេះសូមអនុមោទនាសុខចម្រើនទាំងណាស់សូមញោមញាតនៅក្នុងប្រទេសក្រៅប្រទេសព្រមទាំងពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាធ្វើបុណ្យពីព្រោះអីប្រសង់នៅវត្តខ្ញុំដល់ច្រើនប្រជាជននៅក្នុងជាង100អង្គសូមឲ្យពុទ្ធបរិស័ទទាំងអស់ទាំងអ្នកដែលស្គាល់ថាធ្លាប់ពោះនៅនឹងអីក្តីជួយឧបត្ថម្ភលោកផងលោកច្រើនណាខ្វះខាតជាចុងក្រោយនេះដែរអូមាសិការੋសុផលនិងស្វាមីព្រមទាំងក្រុមគូសាទាំងអស់សូមថ្លែងអំណរគុណអរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះការអញ្ជើញមកចូលរួមនៃពិធីខាងលើនេះនិងវត្តមានអស់លោកស្រីលោកតាលោកយាយព្រមទាំងពុទ្ធបរិស័ទចំណុះជើងវត្តទាំងអស់ជាពិសេសនោះរតនឧបាសកសែមបូរានិងបុទុមឧបាសិការិទ្ធមុនីនាថព្រមទាំងក្រុមគូសាសូមទទួលបាននៅភាពរឹងមាំនិងពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយពុទ្ធពរ
ខ្ញុំបាទសែនបារា TNM ទូលទូអនឡាញដំបូងគេនៅកម្ពុជារាយការណ៍ចេញពីវត្តស៊ីសវត្ថធារាមហៅវត្តភ្នំដិលមង្គលអាស៊ីកម្ពុជាឱកាសផ្តល់ជូនក្នុងតម្លៃពិសេសសម្រាប់អ្នកចង់ខ្លាយជាដៃគូលក់ដុំនិងលក់រាយខាងយើងខ្ញុំមានសាប៊ូជាច្រើនប្រភេទសាប៊ូបោកគក់ទឹកក្រអូបបន្ទន់សាច់ក្រណាត់សាប៊ូលាងចានទឹកបាញ់ជូតកញ្ចក់សាប៊ូលាងដៃមង្គលអាស៊ីលេខ1ឯកទេសកម្ចាត់ស្នាមប្រឡាក់នឹងមានក្លិនប្រអប់ស្រស់ស្រាយមង្គលអាស៊ីមានទីផ្សារស្រាប់នៅគ្រប់បណ្ដាខេត្តក្រុងនិងលក់ដាច់នៅគ្រប់ផ្សារទំនើបក្នុងប្រទេសកម្ពុជាសម្រាប់ឲ្យអតិថិជនអាចជឿទុកចិត្តបានមង្គលអាស៊ីភ្លឺចែងចាំងដូចថ្មីសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមរយៈលេខ0167537781 0974429918សូមអរគុណ